លឿនណាស់ទីបំផុតឯកឧត្តមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលប្រកាសប្រាប់វិញថាมันមានការបិទសកម្មភាពហែទីងម៉ោងទេតែសូមឲ្យមានសណ្ដាប់ធ្នាប់ល្អប្រិយមិត្តជាទីមេត្រីកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2024ម្សិលមិញនេះក្រុមទីងម៉ោងជាច្រើនវត្តក្នុងខេត្តកណ្ដាលពិសេសក្នុងស្រុកស្អាងបានបដូររូបថតនិងវីដេអូដាក់ពណ៌ខ្មៅបន្ទាប់ពីទទួលដំណឹងមិនច្បាស់ការថាក្រុមទីងម៉ោងទាំងអស់នៅក្នុងខេត្តកណ្ដាលត្រូវបានបិទមិនឲ្យហែទៀតទេដំណឹងនេះបានធ្វើឲ្យរង្គោះចិត្តពលរដ្ឋនៅក្នុងខេត្តកណ្ដាលយ៉ាងខ្លាំងព្រោះពិធីរំលកទីងម៉ោងហែទៀនវស្សាត្រូវបានប្រារព្ធធ្វើឡើងតាំងពីយូរលង់ណាស់មកហើយដែលពិធីនេះញ៉ាំងដំណើរហែទៀនព្រះវស្សាឲ្យកាន់តែមានភាពអកថឹកនិងសប្បាយរីករាយដល់ប្រជាពលរដ្ឋអ្នកកាន់ព្រះពុទ្ធសាសនាពិសេសប្រជាពលរដ្ឋនៅក្នុងខេត្តកណ្ដាលតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំតែម្ដងជុំវិញដំណឹងនៃការបិទមិនអោយមានការហែទីងម៉ោងនេះនៅវេលាម៉ោង 7:20 នាទីព្រឹកថ្ងៃទី12ខែកក្កដាឆ្នាំ2024អាយ៉ាដាមគួចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបានបង្ហោះសារយ៉ាងច្បាស់ច្បាស់ថាខ្ញុំបានឃើញការផ្សព្វផ្សាយអំពីទីងម៉ោងថាត្រូវបានបិទខ្ញុំសូមបញ្ជាក់ថាពុំមានការបិទទេហើយស្នើសុំឲ្យរៀបចំដោយមានសណ្ដាប់ធ្នាប់ល្អរក្សាបានគុណតម្លៃសិល្បៈវប្បធម៌ខ្មែរយើងខ្ញុំនឹងជួបជាមួយបងប្អូនផ្ទាល់នៅពេលខាងមុខប្រិយមិត្តដូច្នេះនេះជាដំណឹងច្បាស់ការហើយថាมันមានការបិទមិនអោយរំលោកទីងម៉ោងនៅក្នុងពិធីហែទៀនព្រះវស្សានោះទេដូច្នេះសម្រាប់ថ្ងៃទី14ខែកក្កដាឆ្នាំ2024ខាងមុខនេះបងប្អូនអ្នកស្រុកស្អាងអាចបន្តសកម្មភាពហែទីងម៉ោងបានយ៉ាងសប្បាយរីករាយដោយសពមួយដងជាបន្តបន្តទៀត